អ so ាយ៉ាអតីតនាយករដ្ឋមន្ត្រីថៃលោក Thaksin Shinawatra ប្រកាសប្រឡប់មកកាន់មេតកប្រទេសរបស់ខ្លួនវិញសវាគុំប្រិមត្តវិលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិមត្តបងប្អូនគ្នាបើពេញចិត្តនឹងការផលិតជាវីដេអូថ្មីៗពី Channel YouTube Admin Standard នោះសូមគុំផ្លិចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផង ដើម្បីទទួលបាននៅព័រមៀនថ្មីថ្មីជាបន្តបំតបទៅទីតនៅក្នុងដែនអតីតនាយករដ្ឋមន្ត្រីដ៏លេចធ្លោថៃលោកថាក់ស៊ីនស៊ីណាវ៉ាត្រាប្រកាសវិលត្រឡប់មកកាន់មាតុប្រទេសវិញនេះបើតាមការចេញផ្សាយរបស់សារព័រមៀនរបស់ថៃបាងកកកោះនៅថ្ងៃទី21ខែកក្កដាឆ្នាំ2022នេះបន្តណាខ្ញុំនឹងត្រឡប់ទៅកាន់ប្រទេសថៃវិញ លោកថាសិនថ្លែងតាមរយៈបណ្ដាញសង្គមនេះអាចជាការឆ្លើយតបរបស់លោកអតីតនាយករដ្ឋមន្ត្រីទៅកាន់លោកប្រយុទ្ធច័ន្ទអូចាដែលបានលើកឡើងពីរូបលោកកាលពីពេលថ្មីថ្មីនេះលោកថាសិនស៊ីណាវ атра ថ្កំទាំងនយោបាយបែបឌឺដងឲ្យលោកប្រយុទ្ធច័ន្ទអូចាចំចំថានៅពេលណាដែលអ្នកសាព័ត៌មានសួរឬមានការចោទជេរអវែកញែកនៅក្នុងសភាលោកប្រយុទ្ធ កាន់អោចាតែងត任ដល់ខ្ញុំមុនគីការលើកឡើងរបស់លោកថាក់ស៊ីនបន្តពីនយោបាយរដ្ឋមន្ត្រីថៃថ្មីឡើងដោយសាររដ្ឋប្រហារប្រយុទ្ធចាន់អោចាប្រាប់ឲ្យគណៈបពើថៃនាំយកអតីតនយោបាយរដ្ឋមន្ត្រីបាពីររូបរបស់ខ្លួនដែលបានភៀសខ្លួនទៅក្រៅប្រទេសអញ្ចឹងប្រិយមិត្តអោកគ្រីបាទលោកថាក់ស៊ីនបានលើកឡើងណាបាទបើខ្លាំង គណៈបព្វភឿថៃយកនយោបាយរដ្ឋមន្ត្រីដែលជាប់ឆ្នោត2នៅក្នុងគណៈបព្វភឿថៃនេះទាំងអ្នកស្រីយាងឡាក់ទាំងលោកផាក់ស៊ីនយកចូលមកដីថៃវិញមកឥឡូវនេះលោកផាក់ស៊ីនប្រកាសចូលដីថៃហើយស្របពេលដែលសភាថៃកំពុងតែបោះឆ្នោតអ្នកដកកតុគិតពីលោកប្រយុទ្ធច័ន្ទអូចាណាបន្តធម្មតាទេប្រិយមិត្តនៅប្រទេសថៃកំពុងតែរំគោះរង្គើដែលស្ថាតែសភាថៃយក កំពុងតែបោះឆ្នោតដកសេចក្តីចឿទុកចិត្តដល់ប្រិមត្តពីរលោកប្រាយុតចានូចាហើយប្រិមត្តដឹងហើយបាទសំបីតែនៅចក្រភពអង់គ្លេសក៏មានការបោះឆ្នោតដកបាទសេចក្តីជឿទុកចិត្តពីរលោកប៊ូរីចនស៊ុនដែរហើយឥឡូវនេះលោកប៊ូរីចនស៊ុនក៏ប្រកាសដែរថាលោកនឹងចោះចិញ្ច២តំណែងជានាយករដ្ឋមន្ត្រីរបស់ចក្រភពអង់គ្លេសនៅរដូវស្លឹកឈើជ្រុះបាទនៅរដូវស្លឹកឈើជ្រុះ អ៊ីចឹងចាំមើលថាតើនឹងមានស្ថានភាពអ្វីវិវត្តថ្មីទៀតតើដតងទៅនឹងបញ្ហានេះហើយបើសិនជាលើកទៅលឺលោះត្រូវខុសដោយប្រការណាមួយក៏សំខាន់តែ២ទុះហើយយើងនឹងរងចាំបាទតាមដានបន្តទៅទៀតដោយសារតែរឿងនេះមិនមែនចប់ត្រឹមហ្នឹងទេណាប្រិមិត្តបាទនឹងមានវែងឆ្ងាយទៀតបើសិនជាលោកថាក់ស៊ីនលោកវល់ត្រឡប់ចូលមកថៃវិញមែនបាទរឿងរាវកាន់តែវែងឆ្ងាយហើយមិនមែនចប់ត្រឹមនេះទេ នឹងមានរឿងរ៉ាវបាទក៏ក្រើកដីថៃទៀតហើយចឹងនឹងស្រមៃថាគណៈបព្វភួរថៃបាទគឺទទួលបានការគាំទ្រច្រើនណាស់ពីប្រជាពលរដ្ឋបាទប្រទេសថៃនេះគឺជាការពិតអញ្ចឹងបងប្អូនបងប្អូនអត់គ្នាតេតោងទៅនឹងអត្តបតព័រមៀនប្រិយមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយបាទសូមជម្រាបលា